Ka pra pra go to. Go to គឺជាការបញ្ជាដើម្បីឆ្លងទៅកាន់ទំព័រណាមួយឬបន្ទាត់ណាមួយបាទអញ្ចឹងយើងមើលការប្រើប្រាស់វាគឺនៅក្នុងនេះ Microsoft Word យើងមានឧទាហរណ៍យើងមានឯកសារប៉ុណ្ណឹងបាទយើងចុច edit នេះរួចយកពាក្យថានេះ find line approve ហ្នឹងរួចយកពាក្យថា go to បាទអញ្ចឹងគឺក្នុងនេះគឺយើងរៀនឲ្យ find replace go to បាទអញ្ចឹងយើងមើលក្នុងនេះវាមាន page មាន section មាន lineអញ្ចឹងក្នុងដោយសារឯកសារយើងនេះមួយអស់មួយអញ្ចឹងមានមួយ page ទេអញ្ចឹងយើងឧទាហរណ៍មុនគេខ្ញុំចូល line ទី12តោះអញ្ចឹងខ្ញុំវាយ clear this line វានេះ12មករួចចុច go to អញ្ចឹងឲ្យវាស្លេចដល់ line នេះហ្មងអញ្ចឹង line នេះគឺ line ទី12អញ្ចឹងយើងមិនដឹងថានឹង line ទី12អញ្ចឹងទី1យើងចុចលើពាក្យនេះ page layout រួចចុចលើពាក្យនេះ line number នេះរួចចុចពាក្យថាបាទ continuousបាទអញ្ចឹងនេះ line យើងមានច្រើនមែនទេនេះ line ទី1ទី2ទី3អញ្ចឹងមកអញ្ចឹងយើងចង់ទៅ line មួយណាឃើញបាទលឿនគឺយើងបាទចុចបាទតាម line វាមួយមួយមកបាទតោះអញ្ចឹងឥឡូវបើយើងមាន page ច្រើនវិញឥឡូវយើងមាន page តែមួយឯងអញ្ចឹងយើងចុច control ជាប់ចុច enter អញ្ចឹងឧទាហរណ៍ page 2បាទ control enter ទៀត page 3បាទ control enter ទៀត page បាទ4បាទ control enter ទៀតមកយើងដាក់ page page 5បាទតោះអញ្ចឹងឧទាហរណ៍យើងមានទាំងអស់មាន5 page នេះអញ្ចឹងយើងអាចទាញឡើងលើចេះឬក៏ទាញចុះក្រោមចេះឬចុចអានេះមួយឡើងមក page បាទឡើងមកឬក៏ទាញអានេះឡើងចេះមកណាឬក៏ទាញនេះចុះមកវិញឬក៏យើងលឿនតែម្ដងយើងចង់ចូល go to នេះតែម្ដងអញ្ចឹងយើងអាចចុចលើ home ហ្នឹងយកត្រង់ edit ហ្នឹងនេះយក find យក go toឬក៏មិនបាច់ចុចអាហ្នឹងទេយើងមើលក្នុងនេះគេដាក់ go to control g អញ្ចឹងយើងចុច shortcut key control g មកលឿននេះចេញមកចេះតែម្ដងអញ្ចឹងយើងទៅដល់ page ទី3អញ្ចឹង clear អាហ្នឹងហើយ value 3ចូលមកទៅដល់ go to page 3អញ្ចឹងចូលមកចាំ page 3តែម្ដងឬក៏យើងចង់ឲ្យទៅ page 5អញ្ចឹងយើង value 5មក go to មក15នេះឬក៏ចង់ចូលទៅ line វិញយើងគ្រាន់ click លើនេះ line មកហើយយើងវាយទៅទីហោះចង់ line ទី3អញ្ចឹងយើងចុច go to មកអញ្ចឹងវាមកដល់ចាប់ត្រឹមឡានទី3យើងលឿនតែម្ដង